ពីមុនយើងឆ្លាក់រូបចឹងដល់ពេលមកអញ្ចឹងគឺថាផលលំបាកnàyវាមិនខ្ញុំគិតថាខាងដេកស្រួលជាងចម្លាក់ខ្ញុំគិតថាវាស្រួលជាងពីព្រោះចម្លាក់ពិបាកចុះយើងឈើមកដុំប្រើតែដៃយកមកដាប់ចេញជារូបរាងសម័យមើលវាយូរប៉ុណ្ណាធ្វើអារូបដែលធំជាងគេរូបអីទៅគាត់ធ្វើធំជាងទាំងអប្សរាប្រវែង3ម៉ែត្រអីអប្សរា3ម៉ែត្របាទមេជាងសួរគាត់ទៅមើលឡាននៅផ្លូវ 3.1 ដើម្បីយកមកដេកអញ្ចឹងណាចឹងឥឡូវយើងទៅសួរក្រុមការងារយើងម្នាក់ដែលគាត់ធ្លាប់មានបទពិសោធន៍ក្នុងការឆ្លាក់រូបអប្សរាឬក៏អារូបត្រីគេយកទៅដាក់ដៃជំនាញផ្ទះហ្នឹងតែទៅសួរការងារគាត់ចឹងបន្តិចតោះចឹងឥឡូវចាប់ដើមចេញពីឈ្មោះពូនិងខេត្តដែលពូចេញមកពីខេត្តណាជំរាបសួរខ្ញុំឈ្មោះកែវរដ្ឋាមកពីខេត្តពោធិ៍សាត់បាទខ្ញុំដំបូងខ្ញុំអត់ដឹងថាពូធ្លាប់មានជាអាជីពអ្នកឆ្លាក់រូបឆ្លាក់អីចឹងបងខ្ញុំទៅដឹងមកពីបងខងគាត់ប្រាប់ដែរបាទចឹងពូចាប់អាជីពនឹងយូរណាស់ពូតាំងពីឆ្នាំ92បាទជាង20ឆ្នាំបានយូរដែរបាទធ្វើបានរូបច្រើនណាស្វំអស់ធ្វើបានច្រើនជាងគេរូបអីគេដែរភាគច្រើនអប្សរាហើយនឹងប៉ាណូទាំងធំរូបអីហ្នឹងតើគេកំងយើងបានយើងកាត់រៀបចំឲ្យគេឬក៏មិនគ្រូបាទគេកំងខ្លះយើងធ្វើលក់ខ្លួនឯងខ្លះធ្វើលក់ខ្លួនឯងបាទដាច់ជាងគេដាច់ទៅរូបអប្សរាអញ្ចឹងគ្រូអាចអប្សរាហើយនឹងព្រះនរាយបាទហើយនឹងប៉ាណូហើយឆ្លាក់ហ្នឹងពិបាកពូមើលទៅដូចរូបមួយដូចយូរហ្មងតើបាទហ្មងទៅរួចពិបាកដែរពីព្រោះអីឈើទាំងដុលមកយើងយកមករចនាឲ្យចេញជារូបរាងមនុស្សមានក្បាច់មានតាមរចនាបថអញ្ចឹងរកឈើយកមកយើងរៀបចំឲ្យវារៀងចេញជារូបរាងតិចៗហើយបានយើងចាប់ដើមឆ្លាក់បាទយកមកយើងគូលើឈើហ្នឹងហើយបានយើងចាប់ដើមឆ្លាក់រូបមួយធ្វើបានខែតាមតូចតាមធំបើធំយើងធ្វើបាន1ខែឬ2ខែបើតូចយើងធ្វើ4-5ថ្ងៃមួយអាទិត្យអីចឹងដែររូបធំធ្វើបាន1ខែទៅ2ខែបាទ1ខែ2ខែយូរបាទ1ខែទៅ2ខែហើយឈប់ធ្វើអារូបដែលធំជាងគេរូបអីទៅគាត់ធ្វើតែធំជាងគេទាំងអប្សរាប្រវែង3ម៉ែត្រអីអប្សរា3ម៉ែត្របាទ3ម៉ែត្រកម្ពស់ណាតែខ្ញុំ1.75ម៉ែត្រគេច្រើនបដោយ3ម៉ែត្រ4ម៉ែត្រក៏មានដែរយូរដែរច្រើនអប្សរារំអប្សរាឈរនិងម៉ួយគាត់កំងបាទគាត់កំងអញ្ចឹងគេមានរូបឲ្យយើងតែគេចង់បានមិនគេមានដូចជារូបដឹកស្បៀងរូបគេហៅដឹកស្បៀងនៅទាំងនៅអង្គរធំបាទអញ្ចឹងគេមានជារូបដែលគេចង់បានអីចឹងទៅគេមកគេយកមកឲ្យយើងពូឆ្លាក់បានគ្រប់រូបមិនឲ្យតែគេចង់បានបាទគ្រប់រូបអីក៏បានឲ្យសំខាន់ឲ្យតែមានម៉ូដទៅចេញបាទហើយពេលឆ្លាក់រូបហ្នឹងឧបករណ៍ដែលយើងប្រើវាច្រើនឧបករណ៍មិនសលៀងរបស់យើងនឹងដែរតែទៅឥឡូវមានអាម៉ូទ័រជំនួយទៅវាអាចឆ្លាក់បានលឿនជាងមុនណាម៉ូទ័រជំនួយបាទកាប់ពីមុនមកតាំងពីខ្ញុំរៀនមកប្រើតែដៃរហូតដាក់ឆ្លាក់ដាប់អីចឹងដាប់តើបានម៉ូទ័រមករៀងលឿនជាងមុនយើងរៀនប្រើម៉ូទ័រទៅវាបានឆាប់លឿនវាលឿនជាងយើងដាប់ដៃចឹងឥឡូវវាទៅនៅជាងមុនវាអត់ដូចមុនដែលយើងត្រូវដាប់ដៃដូចនេះបារាំងចឹងហើយពូគាត់ថាឥឡូវហ្នឹងនៅមានអ្នកគេចង់ឆ្លាញ់អាជីពហ្នឹងឬក៏មានដែរគេហៅទៅប៉ុន្តែខ្ញុំអត់ទៅគេហៅទៅគាត់ជាអតីតកូនសិស្សអញ្ចឹងហើយគាត់ចង់បានយើងទៅជួយការងារគាត់ដោយជួយបង្ហាត់បង្ហាញគាត់បន្ថែមអញ្ចឹងទៅបាទពីមុនយើងឆ្លាក់រូបអញ្ចឹងដល់ពេលមកអញ្ចឹងគឺថាផលលំបាកណាស់វាមិនអញ្ចឹងព្រោះយើងដេកឡានអញ្ចឹងបាទខ្ញុំគិតថាខាងដេកស្រួលជាងចម្លាក់បើដេកឡានហ្នឹងវាស្រួលជាងការចម្លាក់ឈើហ្នឹងព្រោះយើងគាត់វាស់កាត់បាទកាត់ហើយយកទៅដាក់ហើយចុះបើសិនជាខ្ញុំឈើប្រណិតឈើអីអញ្ចឹងតាក់តងនៅលើដេកលើឡានអីអញ្ចឹងពូអាចធ្វើឲ្យបានខ្លះបើភ្ញៀវក្រមងយើងអាចធ្វើបានទាំងអស់អញ្ចឹងតាក់ទងជាមួយឡាន VIP អញ្ចឹងបើសិនជាភ្ញៀវគាត់យកមកហើយគាត់ចង់ decor VIP អញ្ចឹងមិនថាឈើធម្មតាយើងធ្វើថ្ងៃចេះឬក៏ឈើប្រណិតអញ្ចឹងពូអាច decor លក្ខណៈឈើប្រណិតនៅលើឡានដែរពូណាបាទខ្ញុំគ្រាន់តែចង់សួរបញ្ជាក់បន្តិចអញ្ចឹងដោយសារពីមុនពូធ្លាប់តែធ្វើតុកទូឬក៏ឈើប្រណិតហ្នឹងនៅក្នុងផ្ទះឥឡូវយើងមកធ្វើជាមួយឡាន VIP អញ្ចឹងក៏យើងអាចបានដែរបានដូចគ្នាវាពិបាកអត់បើសិនជាយើង decor លក្ខណៈឈើប្រណិតដាក់លើឡានហើយមានក្បាច់មានអីអញ្ចឹងវាមិនពិបាកចង់ឲ្យពូប្រាប់ពីដំណើរការទៅពូប្រាប់ពីដំណើរការទៅពេលយើងឆ្លាក់រូបមួយឧទាហរណ៍ថារូបព្រាមផ្លែសហ្នឹងហើយពូគាត់ចាំប្រាប់ពីដំណើរការដែលយើងឆ្លាក់ដំបូងយើងចេញបងពីណាយើងចាប់ដើមទៅពីណាទៅណាអញ្ចឹងបងឡើយយើងមើលទំហំឈើបាទឈើវាຂະຫນាតឈើវាប៉ុណ្ណាបាទយើងលេខຂະຫນាតរូបបាទកម្ពស់ឈើប៉ុណ្ណាយើងលេខតាមຂະຫນាតឈើហើយយើងបែងចែកតាមហ្នឹងទៅរូបយើងមានក្បាច់មានຂະຫນាតមានក្បួនមានຂະຫນាតអញ្ចឹងយើងវាស់ទំហំឈើហើយបានយើងយកមកលេខជារូបយកតាមទំហំឈើកម្ពស់ឈើអញ្ចឹងបាទយើងមិនឲ្យត្រូវຂະຫນាតហើយយើងចាប់ដើមគូលើឈើហ្នឹងហើយបានយើងឆ្លាក់យកតែម្ដងគូហ្នឹងយើងគូដៃនេះហ្មងយើងអត់មានពុំរូបពុំអីណាពូបាទបើឈើមូលយើងគូដៃតែបើឈើប៉ាណូយើងអាច print បាទ
ព្រីនយកមកបិទហើយយើងឆ្លាក់បានតែភាគច្រើនខ្ញុំប្រើតែគូដៃបាទដោយសារយើងថ្នឹកនឹងហ្នឹងហើយបើអ្នកមិនសូវចេះអាហ្នឹងគេព្រីនយកមកដាក់បាទតែនេះយើងត្រូវចេះគូអីស្អាតទៀតបាទយើងធ្លាប់ធ្វើអាហ្នឹងពីមុនមកហើយយើងមានបទពិសោធន៍អញ្ចឹងយើងគូយកតែម្ដងបាទយករូបថតគេមកគេចង់បានរូបអីយើងយកមកវាស់4ខ្នាតហើយយើងចាប់ដើមគូយកតែម្ដងគូទៅពេលគូហើយយើងឆ្លាក់ហើយបាទពេលយើងឆ្លាក់រួចហ្នឹងវាមានយើងត្រូវធ្វើអីទៀតឲ្យគូទៅលើរូបហ្នឹងយើងសម្អាតខាត់ឲ្យឡងហើយបាញ់ពណ៌បាទនេះតែរួចពណ៌លាវាស្អាតទេតែដំណាក់កាលដូចជាវាអត់មានអីច្រើនហ្មងទេព្រោះតែគាត់ដំណាក់កាលមួយវាស៊ីពេលហ្នឹងហើយប្រយ័ត្នបន្តិចអាហ្នឹងចម្លាក់វាយូរមិនដូចយើងធ្វើដេកនេះអត់មានក្បាច់អីហើយអត់ប្រើគូក្បាលគិតអីវាបាទនេះបោះកាត់យកហ្នឹងហើយបើចម្លាក់វិញយើងគិតមើលយើងគិតថាផ្ទៃមុខយ៉ាងម៉េចទម្លាក់ប្រមាណសង់ទីម៉ែត្រយើងលុំឲ្យម៉េចឲ្យដូចមុខយើងអញ្ចឹងអូមែនខ្ញុំភ្លេចគិតរឿងហ្នឹងទៀតបាទអានោះយើងគិតច្រើនបាទនេះអត់ចាំបាច់គិតអីទេយើងនៅឆ្លាក់ពេលក្នុងមុខនេះពេលយើងឆ្លាក់មុខហ្នឹងវានៅភ្នែកនៅមាត់បាទតិចច្រើនហ្នឹងត្រូវមើលពីចំមោះទៅតាមផ្លូវនេះតិចអីប្រហែលសង់ទីម៉ែត្រចម្លាក់មនុស្សយើងគិតពីអាណាតូមីតែសរីរាង្គយើងអូអាណាតូមីបាទអូគិតរឿងហ្នឹងទៀតបាទសរីរាង្គទៀតអត់ដែរដឹងអត់នឹកឃើញបាទគឺថាដៃយើងឆ្លាក់ឲ្យចេញជាម្រាមដៃឲ្យសមឲ្យត្រូវក្បួនខ្នាតបាទធ្វើយ៉ាងម៉េចកាយវិការម៉េចអីម៉េចហ្នឹងយើងធ្វើតាមទម្រង់បើរូបបុរាណយើងមើលតាមទម្រង់បុរាណទៅគេចង់បានបុរាណយើងធ្វើបុរាណអញ្ចឹងវាយូរអានេះត្រូវចេះច្រើនណាស់ច្រើននេះមិនរៀនរ៉ូម៉ាន់ទិកឆ្នាំណារំចេះនេះមិនមែនរៀនតិចលុយលុំយកទៅធ្វើបានទៅធ្វើបានបាទដូចមានមិនឌីពូគាត់ប្រាប់មិញត្រូវរៀងពីអាស្រ័យរៀងរបស់មនុស្សអូអញ្ចឹងដល់ពេលយើងឆ្លាក់ដូចយើងអត់ចេះអាតាណូមីហ្នឹងបាទដល់ពេលយើងឆ្លាក់ទៅដៃយើងស្រួលវាអត់រស់រវើកដូចអត់ដៃមែនតើនេះអត់ត្រូវបាទអញ្ចឹងយើងត្រូវចេះច្រើនមិនលុំទេហ្មងបានប៉ុណ្នេះហ្នឹងហើយដូចពូនិយាយមិញទៅតាំងពីម៉ា92តាំងពីឆ្នាំ92មកដល់ឥឡូវច្រើនណាស់ទាំងបទពិសោធន៍ទាំងការរៀននេះមកបានប៉ុណ្នេះបាទអូខេ